ឥឡូវនេះបន្តទៀតគឺគាត់កំពុងហែប៉ុណ្ណេះទេអឺខ្ញុំតានីឲ្យកំពុងប៉ុណ្ណឹងគាត់និយាយថាកូនបើក្នុងចំណោម creator ទាំងអស់ហើយជាសិស្សថ្នាក់ទី12ទៅបញ្ចប់មែនទេអូនជាមនុស្សម្នាក់ដែលលពឹសលវិញលវាមហើយលវិញថាភ័យច្រើនតែអ្វីដែលគាត់ធ្វើនៅលើ online គឺទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់ប្រិមិត្តគាត់អញ្ចឹងបុនលេងគាត់នឹងឡើងមកចែកចម្លែកនៅបទពិសោធន៍មួយដែលមានចំណងជើងថាការចាប់ផ្ដើមរបស់ខ្ញុំអញ្ចឹងសូមបុនលេងឡើងលើឆាកអូនហើយសួរតិចបានឡូឡូសួរហេតុអីក៏អាសាសែតម៉េះអឺប្រាំបានអូខេឥឡូវចាប់ផ្ដើមអើបកស្រាយរឿងខ្លួនឯងណាបាទអរគុណច្រើនបាទជីបំជីបំជីបំសួរអ្នកនរគ្នាខ្ញុំបាទប៊ុនលេងអឺមានណាគេខ្លះអត់ស្គាល់ខ្ញុំបាទអរគុណច្រើនដែលបានអត់ស្គាល់ឥឡូវចឹងខ្ញុំសូមណែនាំខ្លួនម្ដងទៀតខ្ញុំឈ្មោះប៊ុនលេងហើយអឺ channel YouTube ខ្ញុំប៊ុនលេង live បើអត់ទាន់ subscribe subscribe ឲ្យហើយទៅអូខេនិយាយលេងនេះអឺនិយាយទៅថ្ងៃនេះដែរខ្ញុំរៀងភ័យដោយសារតើខ្ញុំអត់សូវអឺអត់សូវឡើងកម្មវិធីដែរនិយាយពាក្យច្រើនហើយ topic របស់ខ្ញុំថ្ងៃហ្នឹងគឺជាមានចំណងជើងថាការចាប់ផ្ដើមរបស់ខ្ញុំនិយាយទៅគឺថាខ្ញុំនឹងនិយាយរៀបរាប់ពីរឿងរបស់ខ្ញុំថាពេលដំបូងខ្ញុំចាប់ផ្ដើមមកវាមិនខ្មិចអញ្ចឹងខ្ញុំកើតនៅក្នុងគ្រួសារមួយដែលរៀង strict បានន័យថាគាត់តឹងតែងគាត់អត់សូវចង់ឲ្យខ្ញុំដើរខាងសិល្បៈហ្មងទេដោយសារតែគាត់គិតថាវាគ្រោះថ្នាក់សម្រាប់ខ្ញុំហើយវាអត់ល្អវាអត់មានអីរីកចម្រើនប៉ុន្តែខ្ញុំព្យាយាមដល់រាល់ថ្ងៃហ្នឹងធ្វើឲ្យគាត់ឃើញថាខ្ញុំអាចធ្វើបានហើយខ្ញុំជឿថាគ្នាយើងក៏បើសិនជាមានបំណងចង់ទៅខាងសិល្បៈឬក៏ខាង YouTuber អីហ្នឹងយើងគួរតែខំប្រឹងបើសិនយើងស្រឡាញ់មែនអូខេនិយាយទៅថាការចាប់ដើមរបស់ខ្ញុំពីដំបូងការពីក្មេងខ្ញុំចូលចិត្តច្រៀងតែខ្ញុំច្រៀងអត់ព្រោះហើយដល់ពេលបន្ទាប់មកខ្ញុំក៏ទៅរៀនលេងព្យ៉ាណូដោយសារតែឃើញបាត់ថងហក់របស់កងលៀងអញ្ចឹងទៅខ្ញុំក៏ចាប់ដើមចង់រៀនលេងព្យ៉ាណូតែបែរជាទៅរៀនអត់រៀនលេងព្យ៉ាណូអត់ចេះទៅរៀនលេងហ្គីតាវិញហើយអញ្ចឹងក៏ចេះលេងហ្គីតាដល់ថ្ងៃហ្នឹងទៅហើយដល់ពេលដែលខ្ញុំចេះលេងហ្គីតាចេះលេងហើយខ្ញុំក៏ចូលចិត្តថតវីដេអូ cover អញ្ចឹងទាំងច្រៀងអត់ព្រោះអីអញ្ចឹងណាហើយបន្ទាប់មកទៀតពេលដែលខ្ញុំរៀនចេះលេងហ្គីតារៀនចេះលេងហើយខ្ញុំក៏អត់ទាន់ចាប់ដើមធ្វើវីដេអូភ្លាមដែរកាលនោះគឺឆ្នាំ2014-2015ខ្ញុំទំមាន Facebook ដបងហើយខ្ញុំឃើញបងស្រីម្នាក់គាត់ឈ្មោះសុនកនិកាហើយខ្ញុំឃើញគាត់ធ្វើលក្ខណៈវ៉ាញកំ្លែងលើ Facebook អញ្ចឹងខ្ញុំក៏ចាប់ដើមធ្វើវីដេអូញ៉ៃម្នាក់ឯងអីម្នាក់ឯងអញ្ចឹងដែរហើយតែខ្ញុំធ្វើទៅគឺទទួលបានការចាប់រំរៀងតិចនិយាយទៅតិចតែដល់ពេលខ្ញុំមានឱកាស collaborate ជាមួយគាត់ដោយសារតើចរិតពួកខ្ញុំរៀងមុខលក្ខណៈថាកំ្លែងឈួតឈួតដូចគ្នាអញ្ចឹងណាអញ្ចឹងទៅក៏ធ្វើវាឡើងជាមួយគ្នាទៅរហូតដល់គេស្គាល់ខ្ញុំរៀងច្រើនដែរហើយពេលនោះខ្ញុំធ្វើខ្ញុំអត់ទាន់ upload ចូល YouTube ទេកាលនោះខ្ញុំស្គាល់តែ Facebook ទេតែ account YouTube ខ្ញុំបង្កើតតាំងពី2012ហើយខ្ញុំអត់ដឹងថាពេលនោះមិនបានខ្ញុំបង្កើត YouTube ដែរហើយខ្ញុំអត់ដឹងខ្លួនឯងថានេះហ្មងដល់ពេលដែលខ្ញុំបង្កើត YouTube ហ្នឹងគឺកាលនោះខ្ញុំគ្រាន់តែផុសវីដេអូដែលខ្ញុំមាននៅក្នុងកុំព្យូទ័រខ្ញុំធ្វើជា lyric វីដេអូផុសលើឯងហើយអ្នកទាំងអស់គ្នាអាចទៅឆែកមើលបានអាវីដេអូដបងហ្នឹងហើយមានពេលនោះមាត់ភ័ក្រខ្ញុំថតវីដេអូ like cover MV post ដែរតែគាត់ផុសអត់បានគាត់ស្ទងខ្ញុំឲ្យផុសហើយវីដេអូហ្នឹងក៏នៅដល់សប្ដាហ៍ថ្ងៃហ្នឹងដែរអាចឆែកមើលបាននិយាយទៅគឺថាពេលនោះឃើញមុខខ្ញុំដូចចោលហ្មងយាយថងយ៉ាអូខេដល់ពេលដែលខ្ញុំចាប់ដើមធ្វើវីដេអូផុសលើ Facebook ហើយជាមួយនឹងបងស្រីមួយហ្នឹងខ្ញុំចាប់អារម្មណ៍ថាមានអ្នកស្គាល់ខ្ញុំច្រើនប៉ុន្តែមានរឿងមួយកើតឡើងលើខ្ញុំបានន័យថាមនុស្សស្រីដែលខ្ញុំស្រឡាញ់កាលនោះខ្ញុំរៀនថ្នាក់ទីខ្ញុំនិយាយថងថាខ្ញុំចេះស្រឡាញ់មនុស្សស្រីថ្នាក់ទី6ហើយពេលនោះខ្ញុំរៀននៅថ្នាក់ទី7ទី8ហើយបន្ទាប់មកខ្ញុំ crash លើគាត់ហើយគាត់ក៏ដឹងដែរតែពេលដែលខ្ញុំនិយាយគ្នាមួយគាត់ចុះឡើងទៅគាត់ក៏ប្រាប់ខ្ញុំថាបើសិនជាប៊ុនលេងឯងធ្វើអាឡប់ឡប់ឈួតឈួតនឹងទៀតមិនបាច់មកនិយាយជាមួយខ្ញុំទេព្រោះខ្ញុំអត់ចូលចិត្តមនុស្សដែលធ្វើអញ្ចឹងឯងហើយខ្ញុំអត់ចូលចិត្តមនុស្សដែលល្បីឯងហើយអញ្ចឹងខ្ញុំក៏ឈប់ធ្វើវីដេអូហ្នឹងហ្មងគ្រាន់តែខ្ញុំលឺអញ្ចឹងខ្ញុំឈប់ធ្វើតែម្ដងហើយសួរថាពេលហ្នឹងខ្ញុំសម្រេចចិត្តត្រូវអត់
Yeah, ធ្វើមិនយើងស្រឡាញ់គេហើយយើងត្រូវតែលះបង់ចំពោះគេខ្លះដល់ពេលដែលខ្ញុំលះបង់ហើយវាអត់បានអីផលជាផលប្រយោជន៍មកវិញហើយម្នាក់ហ្នឹងកាន់តែឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅអូខេខ្ញុំក៏ត្រឡប់មកវិញខ្ញុំក៏ត្រឡប់មកវិញជាមួយនឹងអីដែរផ្លែកមួយគឺ cover ចម្រៀងជាខ្មែរ version ពេលហ្នឹងគេល្បីបាត់ខាត់ចៃតួឯងមានយ៉ាងជឿខាត់ចៃតួឯងហើយអញ្ចឹងខ្ញុំក៏យក cover ជាខ្មែរ version មិនចង់ជំទងចិត្តខ្លួនឯងអញ្ចឹងណាដល់ពេលហ្នឹងក៏ទទួលបានការចាប់អារម្មណ៍ដែរដល់ពេលអញ្ចឹងខ្ញុំក៏ច្រាមងាកទៅមើលលើ YouTube វិញអញ្ចឹងខ្ញុំក៏ចាប់ដើមធ្វើបោះទាំង Facebook បោះទាំង YouTube បោះទាំង Facebook បោះទាំង YouTube ហើយពេលនោះខ្ញុំអត់ទាន់ស្គាល់អីទៅ subscriber ហ្នឹងឯងខ្ញុំអត់ស្គាល់ហ្មងហើយខ្ញុំអត់ស្គាល់អា like ហើយមួយ dislike ហ្នឹងដែរហើយខ្ញុំក៏អត់ខ្វល់ពីចំនួនតួលេខដែរដឹងថាខ្ញុំធ្វើអញ្ចឹងមកសប្បាយមើលគេមើលគេចូលចិត្តគេឃើញខ្ញុំឃើញអា view ហ្នឹងច្រើនកាលខ្ញុំស្គាល់តែ view មួយគត់ហើយខ្ញុំឃើញថាអូគេចូលចិត្តទោះបីជាពេលនោះ 1,000 2,000 view គឺវាច្រើនសម្រាប់ខ្ញុំហីចឹងខ្ញុំសប្បាយចិត្តខ្ញុំធ្វើវាតទៀតតទៀតតទៀតរហូតដល់រហូតដល់ថ្ងៃមួយដល់ដូចជាយាយហ្នឹងហើយហ្នឹងហើយជុំខ្ញុំដឹកសិនពេលនោះខ្ញុំធ្វើ Q&A ខ្ញុំធ្វើ cover version ខ្ញុំធ្វើ Q&A ខ្ញុំធ្វើអីផ្សេងផ្សេងផុសតែពេលដែលសារតែខ្ញុំជាប់ level ជាមួយនឹងការងារខ្ញុំម្ដងទៀតគឺថាខ្ញុំធ្វើជា photographer ខ្ញុំចូលជា photographer ក៏ដូចជា videographer នៅក្រុមហ៊ុន media មួយអញ្ចឹងខ្ញុំអត់មានពេលត្រូវធ្វើ video បានទៀតទេដោយសារតែ level មែនតើ even photographer គឺ level ដោយសារតែគឺថា even ត្រូវថតរហូតអញ្ចឹងអត់មានពេលធ្វើទេអញ្ចឹងខ្ញុំក៏បោះបង់វាម្ដងទៀតរហូតដល់ខ្ញុំរៀនទី12ម៉ាក់ខ្ញុំក៏ឲ្យខ្ញុំឈប់ធ្វើការនឹងដោយសារតែពេលនោះខ្ញុំឆ្លាញ់ខាងថតរូបអញ្ចឹងទៅមានគេហៅខ្ញុំចូលថតអញ្ចឹងខ្ញុំក៏មានឱកាសថតរូបថតវីដេអូដែរហើយតែក្នុងរយៈពេល1ឆ្នាំកន្លះដែរខ្ញុំនៅក្នុង industry even photographer videographer ខ្ញុំចេះ edit វីដេអូតាម Adobe Premiere Pro ខ្ញុំចេះប្រើ Photoshop ខ្ញុំចេះប្រើ Lightroom អីចឹងអញ្ចឹងវាធ្វើឲ្យខ្ញុំត្រឡប់មក YouTube វិញម្ដងទៀតហើយអញ្ចឹងពេលដែលខ្ញុំត្រឡប់មក YouTube លើកក្រោយហ្នឹងគឺខ្ញុំធ្វើវីដេអូប្លែកលក្ខណៈថាធម្មតាប៉ុន្តែមានអ្នកមើលគួរសមដែរហើយពេលនោះក៏ខ្ញុំអត់ទាន់ធ្វើ vlog ដែរខ្ញុំនៅធ្វើវីដេអូចាប់ឆាយឡើយនិយាយទៅគឺថា channel ខ្ញុំចាប់ឆាយខ្លាំងមែនទែនឥឡូវបើយើងទៅមើល channel របស់ creator យើងខ្លះគាត់គឺធ្វើ vlog សតគាត់គឺធ្វើដើរលេងសតគាត់ធ្វើ game សតតែបើខ្ញុំស្អីក៏មានដែរទាំងឈៀង cover កំ plaing challenge វីដេអូរឿងខ្លីអីគេទៀតវីដេអូនិយាយម្នាក់ឯង Q&A អញ្ចឹង vlog ដល់ពេលរហូតដល់ខ្ញុំហៅចំហមួយខ្លួនឯងគឺខ្ញុំទទួលបានការគេហៅថាអីគេហៅថាអាទទួលអត្តពលពីគេបងហ្នឹងហើយ influence ពីបង Raven Blaze ពេលហ្នឹងគឺខ្ញុំឃើញ vlog បងនិយាយទៅខ្ញុំអត់ដឹងទេតែខ្ញុំ vlogger ស្រុកខ្មែរដែលខ្ញុំមើល vlog ត្បូងបំផុតគឺបង Raven Blaze ខ្ញុំឃើញគាត់ធ្វើ oh yes hello all my sexy beautiful blaze ខ្ញុំចូលចិត្តខ្ញុំឃើញសកម្មភាពគាត់រាល់ថ្ងៃថាអូបើសិនជាអញនៅរៀនរាល់ថ្ងៃហ្នឹងពួកអាហ្នឹងឈួតនៅក្នុងថ្នាក់ចុះបើយកអាសកម្មភាពឈួតហ្នឹងថតយកទៅបង្ហោះក្នុង YouTube មិនដែរអញ្ចឹងខ្ញុំក៏សាកធ្វើ vlog episode ដំបូងរបស់ខ្ញុំគឺនៅក្នុងសាលាអញ្ចឹងពេលនោះខ្ញុំធ្វើទៅក៏និយាយទៅមានទាំងស្រីស្អាតធម្មតាហ៎ថ្នាក់ខ្ញុំស្រីស្អាតច្រើនដែរមានទាំងស្រីស្អាតមានទាំងអាសកម្មភាពឈួតហ្នឹងអញ្ចឹងខ្ញុំក៏ឃើញថាអូចាប់ដើមមានទទួលការគ្រប់គ្រងហើយចឹងខ្ញុំក៏ចាប់បានធ្វើវាតទៀតយ៉ាខ្ញុំទៅស្គាល់ថាគ្រប់គ្រងមែនពេលនោះខ្ញុំ hit rocket លក្ខណៈថា subscriber នៅក្នុង YouTube channel ខ្ញុំពី3-4000ឡើងរហូតដល់10,000 20,000 30,000លឿនមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំអត់ expect ថាខ្លួនឯងនឹងបានអញ្ចឹងសោះហើយដល់ពេលដែលបានអញ្ចឹងហើយស្រាប់តើចង្អាយអីមួយទៀតត្រូវរៀនទី12ចូលប្រឡងទី12ទោះថាបើសិនធ្លាក់ទី12ម៉ែវាយម៉ែជុំឲ្យធ្វើវីដេអូនៅធ្វើទៀតអត់ទេអញ្ចឹងត្រូវផ្អាកធ្វើវីដេអូម្ដងទៀតហើយដល់ពេលផ្អាកធ្វើវីដេអូម្ដងទៀតគឺនៅនឹងមិនដហើយលក្ខណៈថាមួយឆ្នាំខ្ញុំផុសវីដេអូ2 3 4តើអីហើយចាប់ឆាយទៅទៀតលក្ខណៈថាយើងអត់បានយកនិយាយទៅយើងចេះផុសឲ្យតែមានដល់ពេលដែលយើងចេះតែផុសឲ្យតែមានទៅវាអត់ល្អសម្រាប់ account របស់យើងអញ្ចឹង account ខ្ញុំក៏អត់មានអ្នកមើលដែរលោដល់ខ្ញុំចាប់ពី12ពេលដែលខ្ញុំចាប់ទី12ខ្ញុំគ្រាន់ដឹងថាអញប្រឡងជាប់ហ่าតែប៉ុណ្ណេះធ្វើបានធ្វើអីចឹងអញ្ចឹងខ្ញុំក៏ចាប់ដើមធ្វើ YouTube នឹងតរហូតដល់សប្តាហ៍ថ្ងៃហ្នឹងទៅក៏បាន
subscriber ក៏ដូចជាអ្នកមើលក៏ដូចជា fan ដែលអាចដែលគាត់គ្រប់គ្រងតាំងពី0រហូតដល់ឥឡូវហ្នឹងក៏មានអ្នកមើលច្រើនគួរសមដែរអញ្ចឹងទៅអ្វីដែលខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នានោះគឺថាធម្មតាពេលដែលយើងចាប់ផ្ដើមអីមួយបើសិនជាយើងស្រឡាញ់វាដូចបងមេហ្គាម៉ាននិយាយមិនអញ្ចឹងបើសិនជាយើងស្រឡាញ់វាមែនយើងគិតថាយើងធ្វើវាទៅវាមានប្រយោជន៍សម្រាប់យើងទៅថ្ងៃអនាគតឬក៏យើងគិតថាវាគឺជាអ្វីដែលយើងស្រឡាញ់អ្វីដែលយើងចង់បានអ្វីដែលយើងស្រឡាញ់ជាងមនុស្សដែលយើងស្រឡាញ់ហេព្រោះធម្មតាយើងស្រឡាញ់គេយើងអត់បង្ហោះថាគេស្រឡាញ់យើងទេប៉ុន្តែអាការងារហ្នឹងដែលយើងស្រឡាញ់គឺយើងធ្វើមកវាសប្បាយចិត្តអញ្ចឹងយើងគិតធ្វើវាទោះបីជាមានឧបសគ្គក៏ដោយបើសិនជាយើងមានឱកាសយើងគួរតែធ្វើវាយើងគួរតែសាកល្បងហើយយើងគុំខ្វល់ពីចំនួនតួលេខដំបងព្រោះពេលដែលអ្នកណាគេចាប់ដើមដំបងក៏ដោយពេលដែលខ្ញុំចាប់ដើមដំបងមិនធំតក្រាស់ទេដែលគាត់ថាខ្ញុំឈួតឡប់បងប្អូនអ្នកសាច់ញាតិខ្ញុំគាត់ថាខ្ញុំឈួតអែងឈួតមែនណាទៅផុសវីដេអូចឹងលើ Facebook អាចចេះខ្មាស់គេហ៎ពេលដែលខ្ញុំជួបអ្នកដែលនេះអាហ្នឹងឥឡូវធ្វើវីដេអូឯណាចង់ល្បីមែនតទៅពេលដែលឥឡូវជួបខ្ញុំអូឥឡូវរលុយបានណាចឹងវិញហើយខ្ញុំប្រាប់ថាមិនបាច់សង្ឃឹមថាខ្ញុំរលុយបានពី YouTube ទេចង់និយាយថាអារឿងលុយនៅក្នុង YouTube ហ្នឹងគឺមិនបាច់សង្ឃឹមទេថាវាបានដែរតែវាបានតិចតួចបំផុតហើយបើសិនជាអីដែលយើងបានគឺយើងបានមកពី sponsor ឬក៏ការដែលយើង collaborate ជាមួយគេក្រុមហ៊ុនផ្សេងៗដែលគាត់ពេញចិត្តនឹងយើងអញ្ចឹងយើងត្រូវដឹងថាអីដែលយើងស្រឡាញ់អញ្ចឹងបើសិនយើងស្រឡាញ់វាយើងត្រូវតែធ្វើវាហើយពេលដែលយើងធ្វើវានៅលើហ្នឹងសួរថាជុំខ្ញុំរៀងវើបន្តិចហ្នឹងហើយបញ្ចប់ហើយចង់និយាយថាពាក្យដដែលយើងត្រូវធ្វើឲ្យតែខ្លួនឯងស្រឡាញ់យើងកុំផ្លាស់ប្ដូរខ្លួនឯងហើយធ្វើឲ្យតែយើងស្រឡាញ់ដើម្បីឲ្យមនុស្សដែលស្រឡាញ់ឯងដែលយើងស្រឡាញ់ហ្នឹងមកស្រឡាញ់យើងហ្នឹងហើយហើយសូមចាប់ធំហ្នឹងហ្មងកុំឲ្យវែងពេកអរគុណច្រើនយាយខ្ញុំផ្លិចកំណត់នាទីខ្លួនឯងអត់អីទេចង់និយាយ2ម៉ោងឲ្យនិយាយបានណាអូនគាត់ថាពេលវេលាយើងនៅនេះមានកំណត់ហ្នឹងហើយឥឡូវសួរតិចលឺថាស្រឡាញ់ហ្នឹងស្រឡាញ់របៀបម៉េចស្រឡាញ់ចង់សួរពីស្រឡាញ់ឯគេស្រឡាញ់នៅស្រីឬក៏ស្រឡាញ់អេអត់ដឹងឯងនិយាយខ្លួនឯងមកគឺស្រឡាញ់ក្រាស់គេតាំងពីឆ្នាំទី6ផងឯងអូខេស្រឡាញ់ក្រាស់ហ្នឹងថាទី6ហ្នឹងមកថាខ្ញុំធ្លាប់និយាយទៅខ្ញុំធ្លាប់ស្រឡាញ់កូនស្រីគេហ្នឹងហើយតាមញ៉ែហ្មងហ្នឹងហើយហើយដល់ពេលអីដែលអ្វីដែលខ្ញុំនិយាយពីបញ្ជាក់ថាស្រឡាញ់ធ្វើអីដែលខ្លួនឯងស្រឡាញ់ដើម្បីឲ្យអ្នកដែលស្រឡាញ់អីដែលយើងស្រឡាញ់មកស្រឡាញ់យើងបានន័យថាយើងធ្វើអីដែលជាខ្លួនឯងដើម្បីឲ្យអ្នកដែលចរិតស្តៀមស្រៀងយើងហ្នឹងមកចូលចិត្តយើងយើងកុំព្យាយាមធ្វើអីទៅតាមទីផ្សារយើងកុំព្យាយាមធ្វើអីដែលមិនមែនជាខ្លួនឯងដាក់សម្ពាធឲ្យខ្លួនឯងដូចបងមីកំបាននិយាយចឹងហ្នឹងហើយបងរសើរណាស់មួយត្រង់ថាឡើងមកលើឆាអូខ្ញុំរៀងភ័យខ្ញុំមិនដាច់និយាយទៅរូអូខ្ញុំនិយាយមិនខ្ញុំអត់ដឹងខ្ញុំនិយាយគេណាបើសិនជាមានពីពេខុសឆ្គងក៏សូមកុំប្រកែកប្រកាន់អីអត់ទេហ្នឹងឯងបងអរគុណច្រើនដែលបានមកចែកមលែកក៏ដូចជាបងគិតថាអ្វីដែលអូនចែកមលែកមិញហ្នឹងគឺអ្នកទាំងអស់គ្នាឆ្លងកាត់ទាំងអស់ហើយពីរឿងគេហៅថាឈួតឡប់សៃសាទបាទដូចបងអញ្ចឹងពាក់វ៉ែនតាអញ្ចឹងគេសួរថាហេតុអីមិនពាក់បងក៏ពិតមកពីពាក់វ៉ែនតាអញ្ចឹងនិយាយបានរៀងអត់សូវខ្លាចទេដល់វ៉ែនតាចਿੰចប់ហ្មងហ្នឹងហើយវាបាក់សម្រស់បាទអូខេឥឡូវបុនលេងសូមសម្រាកសិនហើយយើងនឹងទៅជួប Idol ថ្ងៃទីទៀតគាត់ឡើងមកនិយាយអូខេអរគុណច្រើនអ្នកទាំងអស់គ្នាបាទអូខេអរគុណច្រើនគ្នាយើងដែលបានស្ដាប់ក៏ដូចជាចូលរួមនៅទីនេះផងដែរអឺខ្ញុំគាត់ថាអ្នកដែលគាត់មើលនៅតាម Live គាត់សួរខ្ញុំមើលមិញណាគាត់សួរថាគេលក់អីខ្ញុំឆ្លើយថាលក់លេខ្ញុំលក់លេខលេហ្នឹងមិនមែនលេលេលៀបពីឲ្យអត់ជ្រួញទៅជ្រួញលេហ្នឹងគឺមានតែមួយគាត់ស្នាមញញឹមញញឹមមកច្រើន